បាត់បានហើយកម្ពុជាអ្នកក្លាហានដែលអួតក្អេងក្អ앙បង្កការអុកឡុកនៅស្រុកឧដុង្នន៍ក្នុងខេត្តកំពង់ស្ពឺបងប្អូនជាទីគោរពប្រជាពលរដ្ឋទាំងឡាយទាំងនេះនៅក្នុងស្រុកឧដុង្នន៍មានយុវជនមួយក្រុមបានបង្កការអុកឡុកដោយគំរាមកំហែងទៅលើយុវជនផ្សេងទៀតបង្កឲ្យមានការភ័យខ្លាចយ៉ាងខ្លាំងដោយពួកគេមានទាំងកំបិតដបងនឹងដាវប្រវែងជិត1ម៉ែត្រ នៅក្នុងហេតុការណ៍នេះផងដែរយើងមើលឃើញតាមរយៈវីដេអូនៃការបង្ហោះរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលបានថតសកម្មភាពរបស់ក្រមអាណាធិបតីទាំងនេះនៅក្នុងពេលចាប់ឃាត់ខ្លួនក្រមអាណាធិបតីដែលជាជើងខ្លាំងនិងបង្កកាអុកលោកនេះត្រូវបានសមាជិកមិនអោយរួយខ្លួននោះទេដូច្នោះក៏មកអោយប្រិយមិត្តរបស់យើងរង់ចាំយូ សូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តទៀតក្រមការដឹកនាំបញ្ជាផ្ទាល់ពីលោកឧត្តមសណៃតូសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺពាក់ព័ន្ធជាមួយនឹងករណីក្មេងទំនើងដែលនាំប៉ពួរមានដំបងដាវនិងអាវុធផ្សេងទៀតទៅបង្កអំពើហិង្សាដល់ប្រជាពលរដ្ឋដែលកំពុងតែបងត្រីនៅក្នុងភូមិតាឡង ស្រុកនៅក្នុងខុំផ្សេងសានស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង9:00នាទីអត្តិកានគរបាលស្រុកឧដុង្គដឹកនាំដោយលោកវរៈសនីឯកឃឹមសាមួនលោកបានឲ្យដឹកនាំកម្លាំងចុះស្រាវជ្រាវនិងជឿនទៅដល់នៃការខវត្តខ្លួនមុខសញ្ញាក្មេងទំនើងបានចំនួន2នាក់នៅក្នុងចំណោម បាក់ពូជាច្រានអ្នកផ្សេងទៀតនៅក្នុងនោះផងដែរឈ្មោះអូនរះសាភេទប្រអាយុ23ឆ្នាំនៅក្នុងភូមិត្រាចតុងឃុំខែងសានស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺជាអ្នកកណ្ដៅនិងនៅក្នុងហេតុការខាងលើឈ្មោះអូនលីយ៉ាភេទប្រអាយុ17ឆ្នាំនៅក្នុងភូមិត្រាចតុងឃុំខែងសានស្រុកឧដុង្គនៃខេត្តកំពង់ស្ពឺជាអ្នក កាន់ដំងឆើនៅក្នុងហេតុការណ៍ខាងលើរីឯបព្វពួកផ្សេងទៀតបានរត់គេចខ្លួនកំពុងស្រាវជ្រាវបន្តប៉ុន្តែថ្ងៃនេះមានបណ្ដាញតំណែងតំណងសង្គមបានបង្ហោះផ្សព្វផ្សាយនឹងចែកចាយរូបភាពបរមីនខ្មាំងតំណឹងដែលស្រែកលូឡានៅក្នុងរូបភាពកាន់ដំងឆើនឹងដាវដែករោកឃើញអ្នកណាជើងខ្លាំងចង់វាយគ្នានៅក្នុងទស្សនៈ ដែលមានបងប្អូនប្រជាពលរដ្ឋកំពុងបងត្រីដែលបង្ហាញអំពីសកម្មភាពអ៊ុតក្អេងក្អាងនឹងកាងកន្លែងអាណាចង់វាយអញចាញ់មកហើយបច្ចុប្បន្ននេះសមាជិកនគរបាលក៏បានស្រាវជ្រាវនឹងខត់ខ្លួនយកទៅសាកសួរនៅអធិការដ្ឋាននគរបាលស្រុកឧដុងដើម្បីបំពេញនីតិវិធីបញ្ជូនទៅការិយាល័យជំនាញចាត់ការទៅតាមនីតិវិធីនឹងច្បាប់តែម្ដងដោយជំនោរព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe នឹង like